សែនអសូណាបរោះម្នាក់នាំក្រុមគ្រួសារទៅលំហែកំសាន្តស្រាប់តែជួបរឿងអកុសលបែបនេះប្រភពពីខេត្តព្រះវិហារប្រិមត្តជច្រើនមានការចាប់អារម្មណ៍នៅភ្នាក់ផ្អើលចំពោះហេតុការណ៍ដែលបានកើតឡើងកាលពីរសៀលថ្ងៃទី 25ខែមេសាឆ្នាំ2020 Subscribe, like, share. Channel Machine Talk with Pro.